Borei, Angkor. Tini, which you some lay sakum Borei, Angkor. ខ្ញុំកណារខ្ញុំបាទអោកសឿមសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍ប្រេងកូជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបល្យៈសូមមានដល់ប្តីគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខៈសុខវេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ កម្មវិធីផ្សាយប្រចាំថ្ងៃពុធ14រោចខែពិសាឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែឧសភាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកាសសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានពេលត្រៃ3ដក រួចហើយរំលាប់តារាទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរីកាពីទីក្រុងភ្នំពេញដោយអ្នកនាងមានសម្បត្តិចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន នេះខ្ញុំសូមជូនព័ត៌មានពុស្ដាលោកកឹមសុខាស្វាកុមលោកហ៊ុនសែនក្នុងចុះឃោសនាតាមមូលដ្ឋាន ប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានស្វាគមន៍គម្រោងចុះឃោសនារោគសម្លេងឆ្នោតតាមមូលដ្ឋានរបស់លោកហ៊ុនសែនលោកថាការប្រកួតប្រជែងគ្នាហើយក៏ជាគោលការណ៍បង្ហាញដល់ពលរដ្ឋម្ចាស់ឆ្នោតជំនួសការគម្រាមកំហែងឬការប្រើកណ្ដុងកំភ្លើងគឺជាកន្លងវិជាធិបតេយ្យដែលគណៈបករបស់លោកនៅវិជាពលរដ្ឋចង់បានទាំងអស់គ្នាថ្លែងទៅកាន់អ្នកគាំទ្រប្រមាណជាប៉ុនអ្នកនៅខេត្តពោធិ៍សាត់ការពីរុស្ស៊ីមួយសម្លេងលោកកឹមសុខ
ដែលប្រើគោលនយោបាយរបស់គណៈបកនេះរៀងខ្លួនចំណែកឯលោកហ៊ុនសែនបានសរសេរតាមFacebookកាលពីម៉ោង3ថ្ងៃថាដើម្បីសាមគ្គីភាពនិងគាំទ្រដល់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងទូទាំងប្រទេសក្នុងឋានៈជាលោកប្រធានគណៈបកប្រជាជនកម្ពុជាលោកនឹងចូលរួមហើយក្បួនបញ្ជូននេការឃោសនាបោះឆ្នោតនេះពេលខាងមុខនេះលោកហ៊ុនសែនក៏សូមឲ្យអ្នកគាំទ្រគណៈបកទាំងអស់ទូទាំងប្រទេសចាត់ទុកថាលោកបានចូលរួមជាមួយ
đại chi bộ tài sản lục mình đại phơi tế tăng bị một mộng trong này ai bị thiên cả nạp bạc rồi trang lục cầm số khả á ăn thà ba cả nạp bạc rồi trang chơi chơi nợ năng bồng miền song kềm cát lăng tế hai cả nạp bạc lúc năng phơi ở miền cả vì vót bị cầm lăng lử nên cầm chặt ở bờ bồng lưới bị lưới cho cầm
Look by time by Nick Day on Long Pedal Look Chup Chum Jumunakom, Throne, a cat compo chanang, cat posat, certain no part of the day low mugan lines around Mano Chodom Romanchi, by Bonnet Capital Massaman. Packaging chance and cut can a papro chunk had but the bong chum play damn the card about the lacab. បកជនជួយឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លេខរៀងទី1របស់គណៈបកប្រឆាំងក្រុងបាត់ដំបងកាលពីរសៀលថ្ងៃទី21ខែឧសភាម្សិលមិញបានចូលបំភ្លឺតាមនីតិការកោះហៅរបស់តុលាការនេះសាលាខេត្តបាត់ដំបងបកជនរូបនេះត្រូវបានរៀបអញ្ញាកោះហៅទៅសាកសួរក្នុងសំណើរឿងមិនគោរពតាមសេចក្តីសម្រេចរបស់តុលាការលើសំណុំរឿងតម្លៃដីធ្លីរវាងពលរដ្ឋនិងមន្ត្រីប៉ូលីសខេត្តបាត់ដំបង ពជាពលរដ្ឋរបស់គណៈបកប្រឆាំងប្រមាណជា150នាក់បានស្រែកសាទរនៅមុខសាលាខេត្តបាត់ដំបងភ្លាមៗបន្ទាប់ពីបេក្ខជនរូបនេះបានចេញពីតុលាការវិញដោយគ្មានការខាត់ខ្លួនបេក្ខជនឈ្មោះរបស់គណៈបកប្រឆាំងសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងកញ្ញាសិនច័ន្ទពឺរ៉ូសេតបានថ្លែងប្រាប់វិទ្យុសាគមបរិយអង្គរថា នេះគឺជាសញ្ញាយុទ្ធធម៌សម្រាប់រូបកញ្ញាអាចទទួលយកបានក្រោយពីតុលាការសាកសួររូបនាងប្រហាក់ប្រហែលជាកន្លះម៉ោងក៏បានអនុញ្ញាតត្រឡប់ទៅផ្ទះវិញដើម្បីរកសម្លេងឆ្នោតបន្តទៀតដើម្បីបានជ្រាបច្បាស់អំពីព័ត៌មាននេះសូមស្ដាប់ការលើកឡើងរបស់កញ្ញាសិនច័ន្ទពឺរ៉ូសេតដែលបានថ្លែងប្រាប់វិទ្យុសាគមបរិយអង្គរតាមខ្សែទូរស័ព្ទដូចតទៅនាងខ្ញុំសូមអរគុណកញ្ញាសិនច័ន្ទពឺរ៉ូសេតចា៎ បាទពីព្រមនាងខ្ញុំសូមជម្រាបលោកអ្នកនាងមិនសប្បាយរីសួស្វាគមន៍បរិយអង្គរថាកញ្ញាសិនពឺរ៉ូសេតគឺជាបេក្ខជនឆោឈ្មោះអតនៈបាសង្គ្រោះជាតិនៅឃុំអូចាស្រុកបាត់ដំបងខេត្តបាត់ដំបងកាលពីម៉ាសមិញកញ្ញារ៉ូសេតបានចូលបំភ្លឺតាមការកោះហៅរបស់តុលាការប៉ុន្តែអ្វីជាការកោះសម្គាល់និងជាការសាទរយ៉ាងខ្លាំងនោះគឺថាតុលាការមិនបានខកខ្លួនរ៉ូសេតទេរ៉ូសេតយល់ឃើញយ៉ាងម៉េចចំពោះចំណាត់ការរបស់តុលាការនេះ
bằng phơi hay những cách hàng là cái bàn xem lại ai khi nhôm tập lập màu khối này thì thôi mà đa vẫn cứ chỉ cần trở tại tụ bệnh dân má có khi nhôm bàn xong trở lại cái xong ao đừng coi đừng cái đây mình tốt chặt cái hay xem lại khi nhôm là phù hợp chân sửa lòng và tay tiết lại nơi khi nhôm không ấu trai mình tập ấu trai bạn tay ở tòa án ban chấp hành tòa hỏi đến nơi trong phu ca sau sông là bao cả nhà đại mình ở chặt cá đường đi chả ta mình chọn chặt cá người lại chứ ta cả nhà sản không tha tòa án ai trong tòa nhà chào cá cho bà con đi chứ chả ta khi cái thẻ bà con thì tòa án như tịch thu anh cần thấy nên tòa án cái chào tập can làm coi đường chặt cá thì cứ đi nơi tòa án khi ông mình phô đó tập chân tại thị trường đường cua ở chẳng o ដូច្នេះខ្ញុំជឿថាតឡាការបាត់ដំបងនឹងធ្វើជាតឡាការមួយដែលស្អប់ស្អំជាគម្រូរនឹងបដិជ្ជាធ្វើឲ្យអ្នកគ្រប់គ្រងរ៉ូសេតអាចនិយាយអំពីការសាកសួរពីតឡាការបានទេចា៎អឺនិយាយសរុបរឿងទៅគឺជាទៅតាមអ្វីណាដែលបានមិនដឹងពីបានប្រដឹងពីការរៀបរៀងការអនុវត្តក្រមរបស់តឡាការពេលដែលគាត់អនុវត្តក្រមចែកដៃនៃ យើងបានប្រឡាយហើយខ្ញុំបានឆ្លើយទៅតាមអ្វីដែលជាការស្ទឹកក្នុងខ្ញុំជាតំណាងអាជ្ញាធរមួយរូបតាពីអ្នកប្រដាល់ខ្ញុំជាអ្នកប្រមុខស្លាកដែលគាត់ចាប់អក្រមហ្នឹងខ្ញុំបានចូលរួមតាមដានមិនខ្លំមើលក្នុងការអនុវត្តអក្រមរបស់ស្លាកាពីព្រោះសង្កាត់អូចាស់គឺជាដែនសមត្ថកិច្ចរបស់ខ្ញុំគឺមានខ្លួនជាអាជ្ញាធរម្នាក់ទីតាំងសង្កាត់ រងទីទីនេះដែលជាប្រាក់បានបោះឆ្នោតឲ្យខ្ញុំបានខ្លាចទៅទីដំណាងរបស់ពលរដ្ឋនេះជារបស់ពលរដ្ឋគឺជាទីពងបងរបស់ខ្ញុំចា៎ចុះរ៉ូសេតគិតថាការដែលមិនខំខ្លួនរ៉ូសេតនេះអាចជាការភ័យខ្លាចចាញ់ឆ្នោតនៅក្នុងខេត្តបាត់ដំបងរបស់គណៈបកកណ្ដាលណាទេអឺខ្ញុំមិនគិតបែបហ្នឹងទេពីព្រោះ បាត់ដងក្រុងបាត់ដងគណៈបកសង្គ្រោះជាតិទី13តាំងពីឆ្នាំ2013មកម្លេះអញ្ចឹងមិនចាំបាច់ហើយទោះតែមិនគុំខ្លាំងខ្ញុំទៅគណៈបកសង្គ្រោះជាតិមិនអាចទីដាច់ឬមួយក៏យ៉ាងម៉េចអានឹងគឺការយកឃើញរបស់ភាគីមកខាងទៀតខ្ញុំក៏មិនបកស្រាយតែសម្រាប់ខ្ញុំយកឃើញថាគណៈបកសង្គ្រោះជាតិគឺកំពុងតែរឹតមុខគណៈបក កាន់អំណាចម្ដងមកហើយកាលពីឆ្នាំ2013អញ្ចឹងឆ្នាំ2013
ខ្ញុំសូមងាកមកចាប់អារម្មណ៍រឿងយុទ្ធនាការឃោសនារបស់ឆាណែលវិញមកដល់ពេលនេះមានរយៈពេល5ថ្ងៃហើយ តែរ៉ូសេតឃ្លាំមើលឃើញថានៅក្រុងបាត់ដំបងឬមួយក៏ខុមអូចាហ្នឹងចំណុចណាខ្លះដែលគណៈបកប្រឆាំងគាត់ហាក់ដូចជាមានសន្ទុះខ្លាំងជាងគេចា៎ ទី3គឺអគុណយោបាយទឹកសម្ដែងយោបាយរបស់គណៈបកសង្គ្រោះជាតិគឺជាទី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 
Vậy chia ở bức xã nơi khu nội dạy về phạm thang này một tế rồi dẹp. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ចាអរគុណច្រើនកញ្ញាសិនសិនប៉ារ៉ូសេរបានចំណាយពេលដល់វិញ្ញាណឆ្លើយជាមួយនឹងសំណួរវិទ្យុសាគមរៀងកអរគុណច្រើនសូមជម្រាបលាកញ្ញាចាសូមជម្រាបលាសំងាកមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញទីហេតុអាហ្វហ្គានីស្ថានយ៉ាងតិចដល់មួយអ្នកបានបាត់បង់ជីវិតក្នុងការវាយប្រហាររបស់ក្រុមឧទាមតាមការរាយការណ៍បានដឹងថាយ៉ាងតិចទៅហ៊ានអាហ្វហ្គានីស្ថានដល់មួយអ្នកនៅពេលដែលសកម្មជនក្រុមឧទាមតាលីបង់ធ្វើការវាយប្រហារទៅលើមូលដ្ឋានតបកាលពីថ្ងៃច័ន្ទនិងធ្វើឲ្យមនុស្សប្រាំបួននាក់ទៀតរងរបួសធ្ងន់យោងតាមទីភ្នាក់ងារសារព័ត៌មានអាហ្វហ្គានីស្ថានបានដឹងនៅថ្ងៃនេះថាក្រុមសកម្មជនបានធ្វើការគ្រប់គ្រងមូលដ្ឋានតបសាវាលីខតក្នុងរយៈពេលដ៏ខ្លីបន្ទាប់មកក៏បានរត់ចេញទៅជាមួយនឹងសភាវុធដ៏ច
ដែលបានប្រហារទៅលើប៉ុស្តិ៍វិនិច្ឆ័យរបស់ប៉ូលីសក្នុងស្រុកកាលពីថ្ងៃអាទិត្យសម្លាប់ប៉ូលីសអស់ 6នាក់ហើយប៉ូលីស 3រូបផ្សេងទៀតរងរបួសធ្ងន់នៅក្នុងហេតុការណ៍បាតុភូតក្តៅខាងក្រឡាមួយជាមួយក្រុមឧទាមនោះ ក្រុមអៃស៊ីបានអះអាងថាសមាជិករបស់ខ្លួនម្នាក់បានបង្កប់គ្រាប់បែកនៅកន្លែងប្រគំតន្ត្រីដែលបានដាល់ឲ្យមានអ្នកស្លាប់20នាក់នៅប្រទេសអង់គ្លេសក្រុមសកម្មជនរ៉ុនអ៊ីស្លាមហៅកាត់ថាអៃស៊ីបានជីងមុខអះអាងថាមានសមាជិករបស់ខ្លួនម្នាក់បានបង្កប់គ្រាប់បែកនៅកន្លែងប្រគំតន្ត្រីអារីណាក្នុងទីក្រុងមេនឈីស្ទ័រ មន្ត្រីសន្តិសុខអង់គ្លេសថាមានក្មេងដល់ពីរនាក់អាយុក្រោម16ឆ្នាំស្ថិតក្នុងចំណោមជនរងគ្រោះទាំង56នាក់សារសប្រាំពីរឆ្នាំគ្រោះរញ្ជួយដីដល់សាហាវមួយបានសម្លាប់មនុស្សជាង5ពាន់នាក់នៅប្រទេសឆេលីនាថ្ងៃទី21ខែឧសភាឆ្នាំ1960គ្រោះរញ្ជួយដីដល់ក្រោមមួយដែលមានកម្រិតរហូតដល់ទៅ6កណ្ដាលសញ្ញាបូនីស្ទ័របានវាប្រហារយ៉ាងខ្លាំងសាហាវលើប្រទេសឆេលីនៅបានធ្វើមនុស្ស5ពាន់នាក់បាត់បង់ជីវិតនិងប្រមាណជា
ដែលបានចាប់ផ្ដើមការឡើងគឺជាកម្រិតវិប្រហាធម៌បំផុតមិនធ្លាប់មានក្នុងវត្តសារបស់ប្រទេសឆេលីឡើយហើយវាបានសម្លាប់មនុស្សអស់ជាច្រើនអ្នកបន្ទាប់មកនៅវេលាម៉ោង 5 ប្រាំមួយហ្វូតបានវាប្រហារចូលទៅដល់ទីក្រុងកំទេចអាគារនិងបានសម្លាប់មនុស្សយ៉ាងច្រើនរលកយៈដូដាលបានកើតឡើងទៅដល់35ហ្វូតត្រឹមរយៈពេល8នាទីប៉ុណ្ណោះបន្ទាប់មកយកវាប្រហារប្រទេសឆេលីនិងបានសម្លាប់មនុស្សអស់ច្រើនជាង5000នាក់រួចមកពីថ្ងៃបន្ទាប់មករលកយៈសូរ៉ាមីនៅសេសសល់បានធ្វើដំណើរដល់កោះវ៉ៃហ្វីលីពីននិងប្រទេសជប៉ុននិងបានសម្លាប់មនុស្សអស់ ច្រើនអ្នកនៅក្នុងប្រទេសទាំងនោះផងដែរសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសមអគុណសូមគោរពលា Thank you.
บาทลูกในเรียงเกียสมาชิกสมาชิกาเจียตีกรบราบานจำบาทสมเธอสกดรกากาปีทั้งไงองเกียมาสามินี้จำบาทบานโดยซาแต่เปลียงเปลียงต่างพิยุพระดอกไงบัวเงี้ยจำบาทบานจูนลูกสมเด็จตลอดเติบเพ่งดำใบอ้อยกอดบานสำระใบบุญปรามทั้งไงไปประกอบบ้านมาถือกาก็อยู่แค่นะเฮ้ยมันได้บ้านสมระซอเฮ้ยก็มาได้บ้านเจงตัวนาเตียดพองแล้วก็มาบ้านจูนก็เติมเตียวิ่งในชาลอดในนอตจูบชุ่มกรุซาเฮ้ยเอาสมระสรุจัดเฮ้ยก็มาหนึ่งตลอดตะยกวิ่งในไงอังเคียกรอยนี้มาเกินตาการถือกาในบริโกเวធ្វើឲ្យស្មុគស្មាញពីប្រតិការងារវាមិនចំពោះម្ដងបោះស្មៅម្ដងកាត់ស្មៅម្ដងកាត់ឈើម្ដងធ្វើនេះម្ដងធ្វើនោះរាល់តែថ្ងៃគ្មានពេលទំនេរឡើយហើយម្សិលមិញនេះក៏ភ្លៀងភ្លៀងខ្លាំងនៅឯឆាឡុតឯណោះបាទខ្ញុំបាទវិលទៅឡើងវិញនៅម៉ោង3កន្លះបានដល់ទីឋានវិញដោយសុខសុវត្ថិភាពបាទនេះសូមទានជាសប្ដាហ៍យើងនៅតែពីនេះមកសម្រឿននៅទេបាទនឹងពលយាខ្ញុំបាទចំណែកលោកចូលសភៈលោកបានត្រូវយើងខ្ញុំមកឲ្យសម្រាប់ធ្វើការនៅប្រៃកោពីព្រោះយើងខ្ញុំមានធ្វើការនឹងជួយលោកទេប៉ុន្តែឲ្យលោកស្នាអាស្រ័យនៅជាធម្មតានៅក្នុងសាអមរៃកោដែលលោកត្រូវបាទរស់នៅតាំងពីដើមទីមកដែលលោកមកនៅនោះចំនួនជាងដូចជា3ឆ្នាំហើយបាទឃើញថាប្រើប្រាស់លោកក្នុងខែ1000ហ្នឹងវាអលុយអលុយហើយបាទអលុយលោកអ្នកហ្នឹង1300កាត់ទៅវាអស់ទៅហើយបាទមានអីសល់ទេនៅសល់បន្តិចបន្តួចទុកសម្រាប់ជួយបងខ្លាយផ្ទះខ្លាយដីខ្លាយអីសង្ឃឹមដាំដំណាំនិងលក់ឈើនៅបានមកទុកទល់បន្តទៅទៀតបាទលក់ឈើគេមកសញ្ញាកុងត្រាថ្មីហើយក៏មិនឃើញចូលកាប់ចូលមិនចោលពីព្រោះភ្លៀងព្រលឹងទឹកវាសើមដៃវាសើមអាត្រាក់ទ័ររាប់30 40តោនចូលមកលិចព្រោះបាទវាគេទៅមិនរួចបានជាសម្រាប់កាប់ឥឡូវប្រែជាខែ8ខែ9ហ្នឹងវាអាចជាខែដែលរៀងស្ងួតហើយនឹងចូលមកកាប់ព្រោះកុងត្រា6ខែទៀតមាននឹងអស់កុងត្រាទៀតហើយបាទហើយចំណែកខ្ញុំបាទដោយលោកចូលសុភ័ក្រលំមកសំរឿនចុះទៅនៅខាងផ្ទះបាយខាងនោះហើយអីក៏បើកប្រសិនតិចកណោះទៅខ្ញុំបាទនៅពីអ្នកភារយាការផ្ទះធំហ្នឹងណាក៏ត្រូវតែបិទម៉ាស៊ីនតិចចាញ់ប្រើតែទាំងហាលតិចបាទម៉ាស៊ីនតិចហ្នឹងវាធំណាស់បាទបើកទៅវាតិចពេញណាពេញណៃវាអលីអកាហើយជួយសន្សំសន្សំខ្ញុំបាទសក់ចាត់បើកទាំងហាលមួយពីលើហ្នឹងគ្រាន់នឹងលំហើយលំហើយទៅក៏ទទួលទានម្លេចលក់ទៅជាឡើងកណ្ដាលសោះក៏បើនេះបើនោះបើទ្វារចឹងទៅវាតិចហើយវាភ្លៀងវាមិនចូលតិចប្រហែលទេនេះដើម្បីជួយសន្សំសន្សំប្រកាសរបស់លោកអ្នកហើយខ្ញុំបាទក៏បានជួយប្រើទូរស័ព្ទសហគមន៍រែងកោហើយសូមផ្ញើជាមួយនឹងចៅនៅអមេរិកឡានីណោះលេខខ្ញុំបាទ301 814 42 80លោកអ្នកមានចំណល់អ្វីអំពីសហគមន៍ប្រៃកូលក៏សូមទូរស័ព្ទទូរលេខបានជូនមកនេះគឺ301 814 42 80គាត់បាទខ្ញុំបាទសេចក្តីរាយការណ៍នៅក្នុងថ្ងៃនេះសូមសេចក្តីប៉ុណ្ណេះហើយតទៅនេះក៏សូមអញ្ជើញស្ដាប់សេចក្តីអំពាវនាវរបស់ខ្ញុំបាទបន្តទៅទៀតបាទលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍ប្រៃកូលជាទីមេត្រីជាមាតុអានរំលឹកឡើងវិញនៅមូលហេតុនិងគោលបំណងទិសដៅនៃបរិយអង្គរបាទតើការបង្កើតឡើងនេះដើម្បីអ្វីសម្រាប់អ្វីសូមលោកអ្នកជាសមាជិកសមាជិកាស្ដាប់ហើយទន្ទឹងឲ្យចាំនឹងយកទៅផ្សព្វផ្សាយតាមអត្ថបទដែលសម្បត្តិអាននេះឧបកថាគឺកថាដើមគឺមូលហេតុនៃការបង្កើតបរិយអង្គរនេះមានដូចតទៅយើងទាំងអស់គ្នាជាជនអន្តរប្រវេសន៍ខ្មែរដែលភាគច្រើនកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកបានចងក្រងមូលមតិគ្នាអភិរក្សនិងអភិវឌ្ឍវប្បធម៌ប្រពៃណីតាមទំនៀមទម្លាប់និងជំនឿសាសនាហើយរួមគ្នាប្រួយផ្ដើមបង្កើតជាភូមិខ្មែរមួយ
ដើម្បីបម្រើសេចក្តីត្រូវការរបស់ខ្មែរហើយនាយសមុទ្រក្នុងតំបន់មួយដែលបានជ្រើសរើសហើយនៅក្នុងសហរដ្ឋអាមេរិកបាទនេះជាមូលហេតុជាហេតុដើមដែលបង្កបង្កើតជាបរិយាកាសនេះឡើងគោលបំណងនឹងទិសដៅមេត្រាពីរគោលបំណងរបស់បរិយាកាសគឺលើកស្ទួយវប្បធម៌និងសង្គមខ្មែរដើម្បីបានសម្រេចបំណងនេះ សហគមន៍បរិយាកាសត្រូវបង្កើតនៅភូមិខ្មែរប្រកបដោយផ្ទះខ្មែរមណ្ឌលប្រពុទ្ធសាសនាបង្កើតឲ្យមានសាលាបង្រៀនអក្សរសាស្ត្រអក្សរសិល្ប៍ខ្មែរបង្កើតឲ្យមានការបោះពុម្ពផ្សាយព្រឹត្តិបត្រព័ត៌មានជាទស្សនាវដ្តីវិទ្យុទូរទស្សន៍សារមន្ទីរនិងអភិរក្សនិងអភិវឌ្ឍវប្បធម៌ខ្មែរនិងបង្កើតការតាក់ទងទៅគ្រប់អង្គការនានាក្នុងការស្វែងរកថវិកាដើម្បីពង្រីកនិងពង្រឹងភូមិ ភូមិខ្មែរឲ្យកាន់តែមានភាពល្បីល្បាញទៅអនាគតបាទនេះហើយជាគោលបំណងនៃសហគមន៍ប្រែកូរបស់យើងមិនមែនទិញដីលក់ដីទេក៏ប៉ុន្តែដោយយើងទិញដីបានថោកហើយដីអាចនៅសល់ពីការសាងសង់អ្វីៗដោយបានជម្រាបមកនេះយើងក៏អាចនឹងចែកគ្នាបានមួយបាទផ្ទះ ប្រហែលខ្ញុំបាទថាប្រហែលពីព្រមមិនតន់ដឹងថាសាលាក្រុងគេឲ្យសំផ្ទះប៉ុណ្ណាតូចធំប៉ុណ្ណាសម្រាប់ដីប៉ុណ្ណាបាទហើយនេះបានខ្ញុំបាទថាពីដប់ប្រាំទៅម្ភៃម៉ែត្របានផ្ទះមួយបន្ទប់ឬពីរបាទនេះជាសេចក្តីប្រមាណមើលរបស់ខ្ញុំបាទសូមទានជ្រាបមិនមែនទិញដីលក់ដីទេគឺយើងបង្កើតជាសហគមន៍ដែលចូល ហ៊ុនគ្នាមួយពាន់300 ដុល្លារសូមទានជ្រាបលោកអ្នកដែលមិនទាន់បានបង់គ្រប់3,000ក៏សូមមេត្តាបង់បណ្ដាបណ្ដាការប្រជុំឆ្នាំនេះមានអ្នកបង់មកគ្រប់ពីអ្នកដែរបាទលោកសូមលោកអ្នកដទៃទៀតមេត្តាជួយឲ្យបានស្រុកគ្នាដើម្បីសហគមន៍របស់យើងមានការសាមគ្គីគ្នាស្មើភាពគ្នាសូមអរគុណ ចែករំលែករីការរបស់ខ្ញុំបាទថ្ងៃនេះសន្មតថាចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទអោកសឿមប្រធានសហគមន៍បរិញ្ញកោរីការជួនឆ្លាប់ពីទីក្រុងរ៉ូឡែនរដ្ឋនតខ្លៃណាសហរដ្ឋអាមេរិក